យើងរៀនលីមីតបដោអធិពេលណាទៅទៅគេបដោអធិហេតុអ្វីគេត្រូវបដោអធិយើងធ្លាប់ឃើញលីមីតត្រីកោមៀត x តែងតែខិតរោសូនតែទីនេះអត់មានខិតរោសូនទេឃើញទេអត់មានខិតរោសូនទេវាទៅជា x ខិតរោ2លើ2កណា x ខិតរោ2លើ2យើងមើលនៅកន្សោមនេះកន្សោមហ្នឹងខិតរោសូនហើយកន្សោមខិតរោសូនណាកន្សោមហ្នឹងខិតរោសូនណាអញ្ចឹងយើងមើលបើសិនជាចំនួន x ខិតរោ2លើ2នេះអាភីបែងនេះស្មើនឹង0ភាគយកកុស90នេះកុស90 0 0លើ0អញ្ចឹងយើងតាងកន្សោមនេះដោយទេកតាងតាងកន្សោមដោយទេមិនក៏តាងវាដោយទេបើតាងដោយទេស្មើកន្សោមប៉ុណ្ណឹងកណា x ខិតរោ2លើ2គឺ90កន្សោមខិតរោ0អញ្ចឹងទេខិតរោទេកណា x ខិតរោហ្នឹងទេខិតរោ0តែខត្រោសូនណាអញ្ចឹងយើងត្រូវបដោអធិពីដើមជើង x តិចទៀតយើងអត់មាន x តិចទេទៅជា t ទាំងអស់បាទនៅចំនួន x ចំនួន x ហ្នឹងចូលទៅធ្វើម៉េចមាន t អញ្ចឹងយើងចំនួនកុស x កុស x វាមិនមែននៅ x ទៀតទេគឺ x ហ្នឹងคลายខ្លួនទៅជា t ហើយ x คลายខ្លួនទៅ t ហើយយ៉ាងម៉េចដើម្បី t យើងចំនួន x ទៅនេះយកអានេះបោះមក90មក t បូក90ឃើញទេណែតេបូ90នេះ x ដក2លើ2វាខ្លាយខ្លួនទៅតេហើយអញ្ចឹងយើងធ្វើយ៉ាងហ្នឹងបានន័យថាយើងបានបដូរពី x មកតេបដូរពី x មកតេពីដើម x ឥឡូវមកតេឥឡូវ x មកតេតេនេះខិតរោ0ហើយមិនខិតរោ2លើ2ដោយ x នោះទេអញ្ចឹង x ខិតរោហ្នឹងតេខិតរោ0អនុគមយើងទៅអនុគមតេកាលណាវាមានអធិទេអញ្ចឹងយើងអត់ទុកទេទេអាយើងកាលណាវាទៅទេអញ្ចឹងគេឃើញមានកោសិនីកាលណាកោសិនីយើងអត់ទុកកោសិនីទេយើងទៅផ្លាស់វាទៅជាស៊ីនីដើម្បីដូរទៅស៊ីនីដូរយ៉ាងម៉េចយើងដឹងថាដើម្បីដូរកោសទៅស៊ីនយើងមានរូបមន្តមួយរូបមន្តនេះហៅរូបមន្តហៅរូបមន្តរូបមន្តនេះយ៉ាងឲ្យទេយ៉ាងឲ្យទេនេះមុំនេះទេមុំប៉ុណ្ណឹងមុំទីទេដល់មុំនេះអត់ដល់90ទេគឺ90 90នេះ2លើ2កំណាស់90 90ដកអី90ដកទេ90ដកទេ90ដកទេឃើញទេអានេះកុសទេកុសទេនេះកុសទេស្មើនឹងស៊ីនអីស្មើនឹងស៊ីនរបស់2ស្មើនឹង2លើ2ដកទេហ៎អញ្ចឹងគេថាកូសិនីអ៊ិចនេះចង់ដូរវាទៅស៊ីនចង់ដូរវាទៅស៊ីនគឺយកអីគឺយកស៊ីន90ដល់អ៊ិចប៉ុន្តែបើយើងមិនមែនអ៊ិចណាបើយើងនេះបើយើងគឺនេះបើយើងគឺទេបូក2លើ2អញ្ចឹងយក2លើ2ដល់អានេះដល់ទៅយើងឃើញមិញនេះដល់ទៅអស់អស់សស៊ីនដល់ទេស៊ីនដល់ទេស្មើនឹងដល់ស៊ីនទេអញ្ចឹងភាគយកវាទៅជាដកស៊ីនទេភាគបែងនៅដដែលអញ្ចឹងវាស្មើនឹងប៉ុណ្ណឹងស្មើនឹងប៉ុណ្ណឹងអញ្ចឹងយើងឃើញងាយហើយងាយត្រង់ថាម៉េចងាយត្រង់យើងបានដូរអនុគមយើងឯកូសនេះមកជាស៊ីននេះ
ស៊ីនេះស៊ីនទេលើទេនេះតើអស់នេះវាកន្សោមមួយនេះយើងដឹងហ่ะកាណាទេខិតរោ0លីមីតនេះខិតរោ1អញ្ចឹងមានសញ្ញា10ពីមុខគឺស្មានដក1អញ្ចឹងលីមីតយើងពីដើមជា x ទេប៉ុន្តែយើងដូរមកទៅជាលីមីតអាទេដូរអាទេទេអញ្ចឹងលីមីតនេះស្មាននឹងដក1អញ្ចឹងវិធីនេះកាណាលីមីតដែល x អត់ខិតរោ0យើងដូរធ្វើម៉េចឲ្យអាទេនឹងខិតរោ0កាណា x អាទេអាទេខិតរោ0យើងនឹងប្រើរូបមន្តស៊ីននេះទេលើទេគឺយើងគណនាលីមីតតាមធម្មតាអារំហាត់នេះវាងាយទេឥឡូវយើងមើលរំហាត់មួយទៀតដែលមានលក្ខណៈបាទមើលនេះនេះជាអនុគមដែល x អត់ខិតរោ0ទេបើពេលយើងជំនួសចូលទៅយើងឃើញមិនខ្មិចជំនួសទៅកុសពី x x របស់យើង30ណានេះ2លើ6ហាក់30ចុះប្រើសមាញ់30 30វា2គុណ3 60កុស60វាมันកន្លះ2គុណកន្លះมัน1 1ដល់1 0អានេះចឹងដែរអា30 3គុណនឹង30វា90កុស90 0អញ្ចឹងយើងចង់ដូរវាទៅជាអីដូរវាទៅជាស៊ីននេះដូរវាទៅស៊ីននេះដូរវាទៅស៊ីននេះហើយយើងដូរអធេទៀតដូរអធេទៀតដូរអធេយ៉ាងតាំងអីនេះយើងតាំងម៉េចក៏គេតាំងម៉េចក៏គេតាំងម៉េចក៏គេតាំងស្មើទេស្មើនឹង x ដល់2លើ6គេតាំងអញ្ចឹងដោយសារថាកាលណា x ខិតរោ2លើ6អាកន្សោមខិតរោ0គេតាំងអញ្ចឹងអាគេតាំងអញ្ចឹងកាលណា x ខិតរោ2លើ6នេះអាទេនេះខិតរោ0ឃើញទេទេខិតរោ0ទេខិតរោ0ពេលនោះយើងអនុគមនេះយើងប្រែក្លាយទៅជាអនុគមដែលមានទេហើយអញ្ចឹងយើងដឹងហើយ x នឹងស្មើបាននេះយកបោះនេះមកវាមានទេបូកហ្នឹងជំនួស x ចូលទៅអនុគមនេះសិតតាជាអនុគមអនុគម x ឥឡូវទៅអនុគមទេឃើញទេ2ដដែលទេកូប2ដដែលគាត់ណា x ហ្នឹងវាមិនទៅ x ទេវាទៅជាទេបូក2លើ6ដក1ដដែលទេចែកកូប3ដដែលទេ x ហ្នឹងទៅជាទេអញ្ចឹងយើងពលាទៅ2គុណចូលពលាទៅធ្វើគ្រឿងចឹងគ្រឿងចឹងគ្រឿងប៉ុណ្ណឹងពេលមកដល់នេះយើងចង់ផ្លាស់វាទៅជាទាំងអស់ហ្នឹងកូសនេះផ្លាស់វាទៅជាស៊ីស៊ីនេះឥឡូវគ្រូមើលនេះនេះភាគម៉ែងនេះកូសដូស៊ីនដូយ៉ាងម៉េចដូយ៉ាងម៉េចដូវាគឺយើងដូបើដាក់ដូស៊ីនគឺត្រូវយកស៊ីនេះ2លើ2បានតែ90ដកនេះដកកសោមនេះអញ្ចឹងយើងមានហ្នឹងណានេះនេះនេះកូសនេះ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 ស៊ីន90ដកហ្នឹងដកទៅយ៉ាងម៉េចកាលណាដកទៅយើងឃើញយើងឃើញអីកាលណាដកនេះនេះកាលកូសហ្នឹងដូរទៅដូរទៅស៊ីននេះវាស៊ីននេះ9ដកអានេះដកដកទៅដកទៅសញ្ញាដកអស់អានេះអស់អស់នៅសល់ដក3ទេស៊ីនដក3ទេស្មើដកស៊ីន3ទេអញ្ចឹងភាគបែងនេះភាគបែងវាងាយទៅអញ្ចឹងចុះភាគយកភាគយកខ្ញុំចង់ប្រើរូបមន្តនេះក៏បានដែរប្រើរូបមន្តកុសអាបូកបេអាណាអានេះអានេះអាអានេះអាអានេះអាអាណាបេនេះបេនេះបេបេអាបូកបេអញ្ចឹងកុសអាវាស្មើកុសអាកុស2ទេកុសបេកុស2លើ3អញ្ចឹងយើងប្រើរូបមន្តនឹងចំនួនហ្នឹងដើម្បីបំបែកអានេះទៅជាស៊ីននេះក៏បានដែរយើងធ្វើអញ្ចឹង
យើងធ្វើអញ្ចឹងវាទៅអីណែកុសពីទេនេះគេទេកុសពីទេកុសហ្នឹងកុសហ្នឹងទៅអញ្ចឹងស៊ីនប៉ុន្តែមកដល់នេះយើងមើលវាមានតម្លៃវាកុសពីលើ3ស្មើប៉ុន្មានយើងចង់ដឹងថាតាតាកុសនេះកុសពីលើ3ស្មើប៉ុន្មានវាស្មើនឹងកន្លះនេះវាស្មើកន្លះអញ្ចឹង2គុណនឹងកន្លះវាសមមួយអញ្ចឹងស្មើហ្នឹងកុសពីទេហើយអានេះក៏អញ្ចឹងដែរស៊ីននេះ2ឬ3ស្មើប៉ុន្មានស្មើឬ3លើ2អញ្ចឹងយើងត្រូវស្គាល់តម្លៃនេះស្គាល់តម្លៃនេះជាលួសទៅដើម្បីយើងមើលនេះដើម្បីគារណីធ្វើម៉េចឲ្យរៀងតម្រង់នឹងងាយដល់អញ្ចឹងទៅយើងឃើញម៉េចយើងឃើញម៉េចយើងឃើញនេះมันកន្លះនេះកន្លះនេះកន្លះកន្លះ2គុណកន្លះมัน1អញ្ចឹងมันកុះ2ទេអានេះដក1ខ្ញុំបន្ទុកនេះទៅដល់អាតួនេះអានេះប្រមាណឬ3លើ2 2គុណទៅវាមិនអស់នៅសល់ឬ3សល់ប៉ុណ្ណឹងសល់ប៉ុណ្ណឹងទៅហើយយើងឃើញនៅតាក់តិនអាកុសស៊ីនេះទៅតាក់តងកុសស៊ីនេះទៅគុំຕົកវាបំបែកទៅស៊ីនេះទៅបំបែកយ៉ាងម៉េចយើងដឹងហើយនេះយើងដឹងថាកុសពីទេវាមកពីកុសការ៉េទេដកស៊ីនការ៉េទេអាមួយហ្នឹងវាមកពីស៊ីនការ៉េទេបូកកុសការ៉េទេអញ្ចឹងនេះនៅសល់អីកោកោអស់ហើយអស់អស់នេះអស់សង្កត់អស់ទៅអញ្ចឹងដកស៊ីនការ៉េទេដកស៊ីនការ៉េទេដកពីស៊ីនការ៉េទេអញ្ចឹងយើងទៅតម្រង់ចាកាលណាទៅតម្រង់អញ្ចឹងងាយទេយើងចែកទៅផលធៀបចែកទៅវាឃើញអីឃើញនេះយើងចែកទៅចែកវាឃើញអញ្ចឹងចែកឃើញអញ្ចឹងអញ្ចឹងយើងដឹងហើយយើងដឹងហើយថាលីមីតអីលីមីតតម្រង់នេះស្មើនឹងអីយើងបានរៀនហើយកាលណាទេខិតតរោសូនវា1លើ3លីមីតនេះស្មើ1លើ3លីមីតនេះស្មើ1លើ3លីមីតស្មើ1លើ3ប៉ុន្តែទេខិតតរោសូននេះអានេះស្មើប៉ុន្មានស្មើនឹង0ស្មើនឹង0 0គុណនឹងគុណនឹងអី1លើ3 2នេះ2ដដែល2គុណនឹង2គុណនឹង0គុណនឹង1លើ3ចឹងកន្សោមនឹង0ហើយនៅសល់នេះនេះសាមញ្ញនេះកន្សោមកន្សោមនឹងមកវាអីលីមីតស្មើនឹង2លើ3 2លើ3លីមីតនេះស្មើនឹង2លើ3អញ្ចឹងពីអានេះកន្សោមនេះ0គុណប្រមាណក៏0ដែរ0គុណប្រមាណក៏0ដែរនេះ0ហើយ0គុណប្រមាណក៏0ដែរប៉ុន្តែអានេះ2លើ3គុណទៅឃើញចុងក្រោយមកលីមីតរបស់នេះលីមីតកន្សោមនេះយើងស្មើនឹងលីមីតស្មើលីមីតនេះស្មើនេះលីមីតនេះចឹងលីមីតនេះ0ណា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 នេះ0តោះអស់កន្សោមនឹង0ណាកន្សោមនឹងស្មើនឹងលីមីតនឹងស្មើនឹង0ស្មើនឹង0អញ្ចឹងលីមីតនឹងស្មើប៉ុណ្ណឹងឯងអាប៉ុណ្ណឹងគឺអីឬ3គុណ2 2លើ3អញ្ចឹងចុងក្រោយមកវាឬ3គុណអញ្ចឹងទៅនឹង0បូកនឹងមកឃើញលីមីតចុងក្រោយរបស់យើងគឺ2ឬ3លើ3សូមអរគុណ